និយាយប្រាប់មុនតាមត្រង់ទៅចោះកូនព្រឹកគេមានសង្សាររួចទៅហើយពួកគេស្រឡាញ់គ្នាយូរឆ្នាំមកហើយតែគ្រាន់តែពួកគេមិនទាន់រៀបការជាមួយនឹងគ្នាហើយខ្ញុំក៏កំពុងតែរងចាំថាពួកគេនឹងរៀបការនៅពេលណាបើទោះជាខ្ញុំមានកូនស្រីតែម្នាក់នឹងគាត់តែខ្ញុំមិនមែនជាមនុស្សចាស់ដែលចិត្តអាក្រក់រឿងស្នេហារបស់កូនស្រីនោះទេខ្ញុំនិយាយក្នុងនាមកូនប្រុសដូចគ្នាទៅចោះមនុស្សដែលស្រឡាញ់សង្សាររបស់គេបើតាមច្បាប់បេះដូងវាគ្មានខុសអីនោះទេហើយបើតាមច្បាប់មេត្រាក៏វារឹតតែគ្មានខុសអីទៅទៀតព្រោះច្បាប់គ្មានកំណត់ដាក់ទោសអ្នកដែលស្រឡាញ់សង្សារគេនោះឡើយតែបើគិតតាមសិលធម៌និងសម្ដីនៅក្នុងសង្គមគឺវាមិនស័ក្តិសមឡើយដែលយើងទៅដណ្ដើមសង្សាររបស់គេខ្ញុំមានសម្ដីមាសមួយឃ្លាប្រាប់ទៅមុនទៅចោះត្រឹមតែជាសង្សារបើអ្នកណាហ៊ានមុនគឺបានមុនហើយតែអ្វីដែលសំខាន់នោះទៅលើថាតើអ្នកណាដែលឲ្យតម្លៃកូនស្រីរបស់ខ្ញុំមុនតែប៉ុណ្ណោះបាទពិតមែនទេលោកពូស្រីស្អាតមានបរោះចោមរោមស្រឡាញ់ច្រើនវាជារឿងធម្មតាទេអ៊ំក៏មិនចង់លាក់បាំងដែរមើលទៅក្មួយមុនគេហាក់ដូចជាចាប់អារម្មណ៍នឹងកូនព្រឹកខ្លាំងណាស់ថាវុឌ្ឍក៏ប្រហែលអាចមើលដឹងដែរគ្រាន់តែថាអ៊ំតែងតែផ្ដោតតម្លៃឲ្យអ្នកមកមុនជានិច្ចហើយអ៊ំក៏សង្ឃឹមថាវុឌ្ឍមិនទុកកូនព្រឹកនេះនៅតែមានឈ្មោះជាសង្សារបែបនេះរហូតដែរព្រោះថាក្មួយមុនគេក៏មិនអន់ប្រមាណដែរបើសិនជាកូនព្រឹកបាក់ចិត្តទៅលើក្មួយមុនក៏មិនអាចបន្ទោសកូនព្រឹកបានដែរព្រោះពួកយើងទុកពេលឲ្យថវុតមកច្រើនហើយបាទអ៊ំបើសិនជាពួកឯងនៅតែមានឈ្មោះត្រឹមតែជាសង្សារបែបនេះអ្នកណាក៏គេអាចមកដណ្ដើមបានដែរយើងមិនមានកម្មសិទ្ធិអីរឹងមាំដោយជាអ្នកដែលគេបានរៀបការស្របច្បាប់តាមប្រពៃណីនោះទៅវាមានន័យថាជាកម្មសិទ្ធិផ្ដាច់មកបាទបងខ្ញុំយល់ហើយបានក្មួយថាវុឌ្ឍយល់បែបនេះអ៊ំក៏សប្បាយចិត្តដែរខ្ញុំជំរាបលាតាប៉ិនបាទចា៎ខ្ញុំសូមអរគុណលោកពូណាមីងហើយនឹងអ្នកនាងព្រឹកសម្រាប់អាហារមកពេលនេះខ្ញុំក៏អរគុណដែរបាទសម្រាប់ការញ៉ាំអាហារនៅទីនេះទោះបីជាការញ៉ាំអាហារនៅទីនេះមិនមែនជាលើកដំបូងសម្រាប់ខ្ញុំក៏ដោយតែខ្ញុំក៏អរគុណលោកអ៊ំទាំងពីរដែរខ្ញុំមានថាអីណាមិនថាមុនមិនថាវុឌ្ឍទេអាចមកញ៉ាំបាយនៅផ្ទះរបស់ខ្ញុំនេះលើក្រោយទៀតបានខ្ញុំមិនចិត្តកំណាញ់ទេណាមួយមិនឲ្យស្ងាត់ផ្ទះផងអរគុណលោកពូណាមីងអញ្ចឹងខ្ញុំសូមលាលោកពូណាមីងសិនហើយចា៎ខ្ញុំលាសិនណាចា៎ព្រឹកបងក៏តសិតដែរណាជំរាបលាលោកអ៊ំចា៎អូនអើយបានត្រឹមស្រម